Hello everyone, today I'm sharing with you how to make Khmer Coconut Waffles. ជំរាបសួរបងប្អូន ថ្ងៃនេះនាងខ្ញុំសូមបង្ហាញជូនអំពីរបៀបធ្វើនំពុម្ព You will need គ្រឿងផ្សំមានដូចជា 2 cups of rice flour ម្សៅអង្ករចំនួន 2 កែវ 6 egg yolk ពងទាយកតែពណ៌ក្រហមចំនួន 6 គ្រាប់ 2 tablespoons of black sesame seeds គ្រាប់ល្ងពណ៌ខ្មៅចំនួន 2 ស្លាបព្រាបាយ 2 cups of coconut milk ខ្ទិះដូងចំនួន 2 កែវ 1 cup of coconut flake ដូងចំនួន 1 កែវ 1 cup of sugar ស្ករសចំនួន 1 កែវ 2 tablespoons of coconut oil ប្រេងដូងចំនួន 2 ស្លាបព្រាបាយ half tablespoon of salt អំបិលចំនួនកន្លះស្លាបព្រាបាយ Let's put all our ingredients inside this bowl ដូច្នេះយើងនឹងលាយគ្រឿងផ្សំទាំងអស់ចូលក្នុងកែវមួយនេះ After put everything, you're gonna mix all the ingredients together. បន្ទាប់ពីដាក់គ្រឿងផ្សំហើយសូមបងប្អូនលាយម្សៅហើយនឹងគ្រឿងចូលគ្នា and វាយវាឲ្យបានសព្វលាយចូលគ្នាសព្វគ្រប់គ្រឿងទាំងអស់វាយប្រហែលជា10 នាទីបើសិនបើមានម៉ាស៊ីនសម្រាប់វាយតែ 5 នាទីឯងបានហើយដើម្បីឲ្យវាចូលគ្នាឲ្យម្សៅឡើង If you use the hand mixer like me, maybe you need to do it about 10 minutes. However, if you have the machine, you only need to do it for 5 minutes. Okay, after you're done whisking, you're gonna get ready to put to bake our waffle. Okay, បន្ទាប់ពីយើងវាយម្សៅចូលគ្នាសព្វគ្រប់អស់ហើយយើងនឹងចាប់ផ្ដើមចាក់នំនេះជាម៉ាស៊ីនដែលខ្ញុំនឹងចាក់នំពុម្ព Our waffle maker is warm now, so we're gonna put oil before we start. Okay, ម៉ាស៊ីនចាក់នំពុម្ពហ្នឹងក្តៅហើយអញ្ចឹងយើងត្រូវលាបប្រេងដើម្បីកុំឲ្យវាជាប់ Put both sides up and top and the bottom. លាបខាងលើហើយខាងក្រោមដើម្បីកុំឲ្យវាជាប់
coconut waffle is done. Okay នំពុម្ពឆ្អិនរួចរាល់អស់ហើយ With 2 cups of rice flour you are able to make about 8 waffles ចំពោះម្សៅអង្ករចំនួន2 cup យើងអាចធ្វើនំពុម្ពបានចំនួន8នំពុម្ព This is my childhood snack and now it bring me back a good memory again នេះគឺជានំដែលខ្ញុំចូលចិត្តញ៉ាំកាលពីនៅតូច I hope you guys like it and try to do this one at home ខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តហើយនឹងអាចសាកធ្វើនៅផ្ទះបាន If you are new to my channel please hit subscribe and the notification bell to get more video in the future បើសិនបើលោកអ្នកមិនទាន់បានចុច subscribe នៅ channel របស់យើងខ្ញុំទេសូមមេត្តាជួយចុច subscribe និង like ផងដើម្បីទទួលបានវីដេអូថ្មីៗនៅពេលក្រោយទៀត Thank you for watching សូមអរគុណច្រើនសម្រាប់ការចំណាយពេលវេលាមើលរបស់លោកអ្នក